ចាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាខណៈពេលនេះដែរសូមបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាក្រុមចំណងចេញថាថាមែនលោក Alex Conan Real បានចេញមកបាញ់ចំដល់អ្នកនាងចោមច័ន្ទនិងចោមខ្វាន់ដែលធ្វើរឿងមួយនេះទៅវិញក្រោយចេញមកសុំទោសជាសាធារណៈរួចហើយចាមហាជនជាច្រើនប្រហែលជាជ្រាបច្បាស់ហើយថាពេលថ្មីនេះក្នុងបណ្ដាញសង្គម Facebook ទាំងមូលចាមានការផ្ទុះកក្រើកជាខ្លាំងទាក់ទងទៅនឹងរឿងរ៉ាវដែលអ្នកនាងចោមច័ន្ទនិងអ្នកនាងចោមខ្វាន់បានលក់កាបូបខ្លាញ់ខ្លាយទៅឲ្យអតិថិជនរបស់ខ្លួនទាំងក្នុងនិងក្រៅប្រទេសចាក៏ត្រូវបាន Alex Conan Real ចាបានធ្វើការទម្លាយរហូតធ្វើឲ្យមជ្ឈដ្ឋានមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចឹងណាមិញអ្នកនាងចោមខ្វាន់ក៏បានចេញមុខសុំទោសជាសាធារណៈនិងបានធ្វើការបញ្ជាក់លើកឡើងថារាល់កាបូបដែលអតិថិជនបានទិញទៅនោះបើសិនជាមិនពេញចិត្តអាចមកដូរយកវិញបានចាដោយមិនកាត់ខាតទេចាដោយគិតចាប់ពីថ្ងៃទី7ដល់ថ្ងៃទី17ខែតុលាឆ្នាំ2019នេះតួយ៉ាងកាលពីយប់មិញនេះ Alex Conan Real ក៏បានចេញមកធ្វើការ live វីដេអូសារជាថ្មីដោយនៅតែបន្តលើកឡើងទាក់ទងទៅនឹងរឿងរ៉ាវខាងលើដោយមានការរៀបរាប់ទាំងអារម្មណ៍ខឹងក្រោធថានៅពេលចេញវីដេអូសុំទោសជាសាធារណៈធ្វើចរិតឡើង slot និយាយឡើងស្រួលជាស្ដែងជន់រងគ្រោះជោគកបោបទៅដូរនោះបាយជាធ្វើរឹកធ្វើពីនឹងរកកាត់ខាតគេដល់ទៅ 50% ដដែលចំណែកឯកបោបខ្លះទៀតអត់ចង់ទទួលដូរថែមទៀតផងបន្ថែមលើពីនេះ Alex Conan Real ក៏បានបន្តទៀតថារឿងកំពុងទូកក្រាកពេញប្រទេសខ្លួនឯងបាយជាធ្វើដូចគ្មានរឿងអីចានឹងទៅប្រទេសជប៉ុនធ្វើដំណើរកំសាន្តទៅវិញចឹងណាមិញនៅមានរឿងរ៉ាវជាច្រើនទៀតដែល Alex Conan Real បានមានការលើកឡើងខ្លាំងៗចំពោះត្រកូលខ្វាន់ចានឹងពាក់ព័ន្ធអំពើរឿងច្បាប់ដែលមកដល់ពេលនេះហើយនៅមិនទាន់មានចំណាត់ការលើករណីនេះទៀតចា៎អញ្ចឹងតទៅនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel ខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា